អូសួស្តីបងប្រែទាំងអស់គ្នាតើបងប្រែឯងចង់ទៅណាដែរកអូពួកខ្ញុំកំពុងទៅដើររោងតាក់ស៊ីទៅលេងស្រុកកំដើតខ្ញុំនឹងឯងជាអ្នករត់តាក់ស៊ីតើស្រុកបងឯងនៅឯណាដែរស្រុកខ្ញុំនៅរតនគិរីពួកខ្ញុំចង់ប៉ាវឡានទៅតែម្ដងតើថ្លៃប៉ុន្មានទៅអូម្នាក់$100ដុល្លារបងប្រាប់អ្នកខ្ញុំទីសកោតឲ្យលោកបងឯង100ទៅចុះនៅសល់$400ដុល្លារអញ្ចឹងចេញទៅបងទៅចឹងគ្រប់ទាំងអើយពួកអាប្រែទៅយអូអីចឹងដល់បងអីជប់នៅកន្លែងដល់ជប់នៅកាយនេះអើយដេះលុយបងអេអីលុយខ្មោចទៅបងប្រែតក៏ទៅបងឯងហៅខ្ញុំថាប្រែតហើយមិនឲ្យខ្ញុំចាយលុយខ្មោចឲ្យខ្ញុំចាយលុយអីទៅអូសួស្តីបងប្រែតទាំងអស់គ្នាតើបងប្រែតឯងចង់ទៅណាដែរកអូពួកខ្ញុំកំពុងទៅដល់រោងតាក់ស៊ីទៅលេងស្រុកកំដើតខ្ញុំនឹងឯងជាអ្នករត់តាក់ស៊ីតើស្រុកបងឯងនៅឯណាដែរស្រុកខ្ញុំនៅរតនគិរីពួកខ្ញុំចង់ប៉ាវឡានទៅតែម្ដងតើថ្លៃប៉ុន្មានទៅអូម្នាក់$100ដុល្លារបងប្រាប់អ្នកខ្ញុំទីសកោតឲ្យលោកបងឯង100ទៅចុះនៅសល់$400ដុល្លារអញ្ចឹងចេញទៅបងទៅចឹងតើមិនដឹងគ្រប់ទាំងអើយពួកអាប្រែទៅយអូអីចិត្តដល់បងអីជប់នៅកន្លែងដល់ជប់នៅកាយនេះហើយដេះលុយបងអេអីលុយខ្មោចទៅបងប្រែក៏ទៅបងឯងហៅខ្ញុំថាប្រែតហើយមិនឲ្យខ្ញុំចាយលុយខ្មោចឲ្យខ្ញុំចាយលុយអីទៅអូសួស្តីបងប្រែតទាំងអស់គ្នាតើបងប្រែតឯងចង់ទៅណាដែរកអូពួកខ្ញុំកំពុងទៅដើររោងតាក់ស៊ីទៅលេងស្រុកកំដើតខ្ញុំនឹងឯងជាអ្នករត់តាក់ស៊ីតើស្រុកបងឯងនៅឯណាដែរស្រុកខ្ញុំនៅរតនគិរីពួកខ្ញុំចង់ប៉ាវឡានទៅតែម្ដងតើថ្លៃប៉ុន្មានទៅអូម្នាក់$100ដុល្លារបងប្រាប់អ្នកខ្ញុំទីសកោតឲ្យលោកបងឯង100ទៅចុះនៅសល់$400ដុល្លារអញ្ចឹងចេញទៅបងទៅចឹងតើមិនដឹងគ្រប់ទាំងអើយពួកអាប្រែទៅយអូអីចិត្តដល់បងអីជប់នៅកន្លែងដល់ជប់នៅកាយនេះហើយដេះលុយបងអេអីលុយខ្មោចទៅបងប្រែក៏ទៅបងឯងហៅខ្ញុំថាប្រែតហើយមិនឲ្យខ្ញុំចាយលុយខ្មោចឲ្យខ្ញុំចាយលុយអីទៅ